សួស្តីបងប្អូនទាំងអស់គ្នាដែលចូលមកកាន់ Channel Mr. Miplock ថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនតាក់ទងទៅនឹងកន្លឹះថ្មីមួយទៀតគឺអក្សរអង់គ្លេសអក្សរខ្មែរដែលយើងវាយនៅក្នុង Photoshop វាលោតគ្រប់ ចង់និយាយថាវាលោតអក្សរជើងអក្សរវាមិនគ្រប់ ចង់ឲ្យចាំមើលយើងទៅធ្វើវាគ្រប់ ឥឡូវយើងចូលមកបន្តទៀតដើម្បីយើងទៅសេះអសបានយើងចូលមកបង្កើតlayer វិញមួយមកហើយយើងសាក់សេះអសសិនតើវាលោតអត់ខ្ញុំទៅសេះថាអសខ្មែរពុំអសខ្មែរ ឥឡូវគឺវាអត់លោតឲ្យទេអញ្ចឹងដើម្បីយើងដោះស្រាយនៅបញ្ហាហ្នឹងបងប្អូនជួយចូលទៅក្នុង edit បន្ទាប់មកយកពាក្យថា reference ហើយយើងយកពាក្យថា tab tab ហើយយើងយកពាក្យថា middle extern extern middle extern ហើយយើងចុចពាក្យថា okay ហើយយើងចុចបិទវាសិន bật vision nhưng chơi restart vision này nhưng chơi một đoạn tiết top máu nhưng được xe so đã đá nhưng bật nhu mùi máu ឥឡូវយើងបានហើយកាលពីមុនយើងអត់ទាន់ដូរវាលោតអសអោយទេហើយវាលោតញេញ៉ៃឥឡូវយើងបានដូរវាហើយឥឡូវវាលោតធម្មតាវិញសេអីក៏បានដែរកាលពីមុនយើងទៅសេអីទៅវាលោតញេញ៉ៃហ្វុនឥឡូវគឺអូខេហើយសារតែហ្វុនខ្មែរយើងមានច្រើនអញ្ចឹងយើងអាចលេងអសអីក៏បានដែរ អរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូហ្នឹងសង្ឃឹមថាបងប្អូននឹងអាចធ្វើបានបាយបាយ